បងស្រីបងស្រីណាណាណាស្ដាប់ខ្ញុំផ្លាស់កាអាទៅអាចាប់ឡើងផ្លាស់ទៅឲ្យលឿនឡើងយ៉ាសៀទៅផ្លាស់កាអាសិនទៅចាំខ្ញុំពយល់បងស្រីនាងណាឲ្យលឿនឡើងណែអ្នកនាងហានណាពូយើងក៏ពូនទីគូគំនូរបស់ពុំប្រកដីទិនប្រចាំឆ្នាំជើងអ្នកនាងយ៉ោសៀជាស្រីម៉ូដែលរបស់យើងទីនេះខ្ញុំមិនខ្វល់ថាលោកជាវិចិត្រករតនសម័យក៏ដែរប៉ុន្តែលោកលួងលោមនារីម្នាក់ទៅដោះខោអាវចេញគឺជាអំពើជនពាលមិនក៏នាងនិយាយយ៉ាងនេះនេះមិនជារឿងជនពាលទេនេះជារឿងវិចិត្រកម្មកុំយកពាក្យនេះមកធ្វើជាលេសបើលោកមិនមែនជាមិត្តលោកចាស់ខ្ញុំពិតជាប្តឹងប៉ូលីសខ្ញុំប្រាប់លោកឲ្យហាញថ្ងៃក្រោយក៏មករំខានយ៉ោសៀបើសិនជាខ្ញុំទាន់ម្ដងទៀតខ្ញុំក៏មិនឲ្យលោករួចខ្លួនដែរបងសម្អាងអីទៅគម្រាមគាត់គាត់ជាមនុស្សតឹងតើទេគូកំនូនេះតាំងពីដើមដល់ចប់គាត់គ្រប់ខ្ញុំជានេះតើផ្ទះវិញអេអូហុយបងមានសិទ្ធិអីធ្វើយ៉ាងនេះចំពោះខ្ញុំខ្ញុំពេញវ័យហើយខ្ញុំមានសេរីភាពក្នុងការធ្វើអ្វីដែលខ្ញុំចង់ធ្វើពាក្យសេរីភាពរបស់អញគឺជាប់កណ្ដាលអាត្រេតមិនស្លៀកពាក់ក៏អស់នៅជាមួយមនុស្សប្រុសក្នុងបន្ទប់តែមួយបែបនេះហីបងពិតជាមនុស្សស្មានសោះបបមកយឺតនឹងមានរឿងអីកាត់ឡើងពួកយើងមានរឿងអីកាត់ឡើងបងចង់ឲ្យពួកយើងមានរឿងអីកាត់ឡើងមែនទេប្រកាសជាអញ្ចឹងហើយអញ្ចឹងទេនោះវ៉ាន់សិននឹងជារបស់បងហេតុអីបានជាបងមិនមកជួបបន្តិចចាំពួកយើងមានរឿងអីកាត់ឡើងចាំមកតាមក្រោយទៅដល់ពេលនោះបងសាច់ចំអកឯងពិតជាមិនដឹងខុសត្រូវមីងគឺបងទេមិនដឹងខុសត្រូវនោះបងមិនដែលជឿពាក្យក្នុងចិត្តបងខ្ញុំទ្រាំមិនបាននឹងការធ្វើពុតរបស់បងបងស្រឡាញ់វ៉ាន់សិនតែបងធ្វើជាថ្លៃថ្នូរដាក់ខ្លួនប្រាល្បិចសង្កត់ហើយតាំងខ្លួនជាទេពធីតាមកជួយខ្ញុំបើឯងនិយាយម្ដងទៀតបងតែកំភ្លៀងឯងម្ដងទៀតសំដីឯងពឹសពលពេកហើយបងមិនដឹងថានេះគឺជាពាក្យក្នុងចិត្តឯងឬមិនក៏ឯងខឹងចេះតែនិយាយពួកយើងរស់នៅលំបាកវេទនាណាស់ទៅហើយមិនក៏ចេះតែបញ្ឈឺគ្នាទៅវិញទៅមកយ៉ាងនេះទីការជឿចាប់គឺអ្នកដែលស្រឡាញ់រាប់អានឯងពិតប្រកបសំតោមកទុកថាខ្ញុំនិយាយឈួតឈួតទៅចុះបងដឹងថាអញខឹងបងខ្លាំងណាស់ពេលធម្មតាអញធ្វើដូចជាគ្មានរឿងអីកាត់ឡើងប៉ុន្តែពួកយើងតែងតែមានការថ្នាំងថ្នាក់អញចេះតែរករឿងតែទន្ទួយមកឈ្លោះជាមួយបងបងដឹងអញគ្រាន់តែមិនអស់ចិត្តរឿងថ្ងៃនេះបងចាត់ទុកថាអត់លឺអត់ឃើញទៅចុះតាយើងមើលទៅឯងពិតជាស្អប់បងណាជាកាប៉ិនបងជឿឆ្អះរឿងឯងពីបងនៅចាត់ទុកខ្លួនឯងជាម៉ាក់តូចរបស់ឯងនៅឡើយអ្នកអ្នកនេះហានស្ដាប់ខ្ញុំសិនតើពិតគឺចេះទេណាខ្ញុំមិនមែនជាអ្នកគូកំនួនរបស់ពុំប្រចាំឆ្នាំទេប្រហែលក៏ខ្ញុំមិនគូដែរតែឥឡូវនេះវាលក់ដាច់ណាស់ហើយនេះពួកយើងក៏មានការប្រជុំថាគូកំនួនណាដែលមានគុណភាពខ្ពស់បន្តិចដើម្បីយកទៅលក់ដេញថ្លៃប្រាក់ដែលយើងលក់ដេញថ្លៃបានក៏ឧបត្ថម្ភឲ្យទៅសមាគមតស៊ូប្រឆាំងនឹងពួកឈ្លានពានយើងគ្មានលទ្ធភាពស្ពីកភ្លើងយើងក៏យកជក់ខ្លួនឯងប្រើវិធីខ្លួនឯងប្រឆាំងតបឈ្លានពាននេះហើយជារឿងធំដល់ឯងនិយាយមែនទីក្រែងបងស្មានតែខ្ញុំចេះតែធ្វើអីផ្ដេសផ្ដាស់មែនទេនេះហានណាពេលនោះនៅផ្ទះលោកជ័យបានជួបនាងម្ដង
ឃើញនាងជាមនុស្សមានក្តីថ្លៃថ្នូរណាស់ពួកនាងពិតជាមានក្តីពិសេសនៃនារីក្រុងសៀងហៃសុភាពរៀបសារហេតុនេះខ្ញុំក៏ចង់ជួយនាងធ្វើជាស្រីម្ដាយរបស់ខ្ញុំទៅមិនកាត់តែមិនកាត់ទេខ្ញុំតែមិនរួចទីនាងកុំរំអីយើងគួរមានលក្ខណៈធម្មតាបន្តិចខ្ញុំចង់ឲ្យបងប្អូនអ្នកទាំងពីរគូជាកំនូប្រកដីទិនប្រចាំឆ្នាំខ្ញុំជឿថាប្រកបជាប្រមូលប្រាក់ឧបត្ថម្ភបានច្រើនតែនាងយល់យ៉ាងម៉េចដែរមើលមកខ្ញុំធ្វើអីបងចិត្តតែបន្ទោសថាខ្ញុំគ្មានចិត្តតស៊ូនឹងជាតិមែនទេប៉ុន្មានថ្ងៃនេះខ្ញុំស្ដាប់វិទ្យុនិយាយថាពួកបរទេសពិតជាក្អេងក្អាងខ្លាំងណាស់ម្ដងប្លន់ម្នាក់នេះម្ដងគម្រាមកំហែងម្នាក់នោះຕົកថាឆ្កែព្រោះតចោះអេធារកាសក្តៅណាស់ខឹងស្រែកឆាវឆាវអីហ្នឹងឯងតាមស្មានពួកបរទេសនឹងវាយមកដល់ទីនេះហើយហើយខ្ញុំចេះតែគិតថាបើសិនជាវាយមកមែនណាហើយតើវាយកន្លែងណាមុនគេណោះប្រកាសជាវាយក្រុងណាន់ជីងមុនហើយក្រុងណាន់ជីងនៅចិត្តនោះប្រកាសជាវីវ៉ោហើយដឹកអីថាកងតោរបស់ពួកបរទេសគឺត្រូវប្រមូលផ្ដុំនៅខាងជើងឯណោះអេប្រហែលជាវាយពេកភិញហ៎អេសួយអីហ៎នេះនិយាយទៅមើលសត្វតាជាទឹកដីរបស់យើងទីណាក៏ជាប្រទេសយើងដែរកុំនិយាយច្រើនពេកគួរតែទិញរបស់ប្រើប្រាស់ប្រចាំថ្ងៃឲ្យបានច្រើនទៅបើមានសង្គ្រាមកើតឡើងក្តាស់ប្រាក់នឹងខ្លាយទៅជាអត់ប្រយោជន៍ដូចជាក្តាស់អត់បានការទៅហើយអេអេចាំមើលទៅចាំមើលទៅកំនួនដោះស្អាតទៅតែចាញ់ថ្មីណាមើលទៅមើលទៅអីនេះគឺស៊ូអ៊ីងនឹងយកសៀនតាអូអូយស្អាតមែនតែដបងហើយអឺស្អាតមែនតែដបងហើយណោះអូយគួរតែប្រើប្រាស់ឈ្មោះអីទៅកំនួនស្រីស្អាតទាំងពីរពិតជាសមមែនលឺលោកតាកែនិយាយថាយកចាញ់មកប្រកាសជាលក់ដាច់ណាស់គ្រាន់តែឲ្យគេបោះពុំគឺ10000សន្លឹកកំនួននេះអត់ដូចខ្ញុំទីខ្ញុំមិនស្អាតដូចកំនួនផងនាងស្អាតជាងកំនួនតែទៀតសូអ៊ីងណាបើសិនជារូបថតនឹងកំនូស្អាតយ៉ាងនេះនាងកុំធ្វើជាអ្នកកសែតអីពិតជាវេទនាណាមានកសែតជាការល្អហើយមានវប្បធម៌ត្រឹមត្រូវហើយមានកិត្តិយសទៀតសេជុនថាធំឡើងធ្វើជាអ្នកកសែតអីអ្នកស្រីចាំងកុំថាខ្ញុំមិនចេះគិតឲ្យសោះណាមនុស្សស្រីសំខាន់ល្អគឺជ្រើសរើសប្តីឲ្យបានល្អបើសិនជារៀបការប្តីខុសគឺខុសមួយជីវិតដូចជាខ្ញុំអញ្ចឹងបានប្រយោជន៍អីទៅមួយថ្ងៃនៅតែក្នុងផ្ទះបាយនេះថាម៉េចទៅផ្ទះបាយមិនខ្វះស៊ីមិនខ្វះផឹកទេណាដឹងទេបងស្រីបងមើល
កំនូនេះល្អណាស់ចាំជិះព្រៃប្រាំរបស់ហ្នឹងជាឡៃអ្នកណាក៏គេសរសើរថាស្អាតដែរតាមស្មានពួកបងវិនសិនប្រាជ្ញាឃើញកំនូនេះដែរហើយមើលទៅនោះបងធ្វើយ៉ាងណាទៅដឹងនោះខ្ញុំគិតថាយកកំនូនេះអត់បាត់មើលកុំឲ្យគាត់ថាខ្ញុំនេះដូចកាប់ពីមុនអញ្ចឹងឥឡូវនេះខ្ញុំមិនមែនជាកូនក្មេងទៀតទេខ្ញុំធំហើយណាបានហើយបានហើយទៅរៀបចំបាយទឹកទេអើមើលខាយនៅទិញកំនូតានេះគឺវិចិត្រករក្រុងសៀងហៃរកក្រុមជួយបាយមកជួយឧបត្ថម្ភប្រាក់ទាំងនេះថ្ងៃទី1ឃើញថាមានប្រសិទ្ធភាពល្អខ្លាំងបើប្រជាជនក្រុងសៀងហៃចូលរួមយ៉ាងសកម្មនេះហើយគឺ500សន្លឹកភារកិច្ចទាំងអស់គ្នាគឺមានតែប៉ុណ្្នឹងទេចាពួកខ្ញុំនឹងធានាកិច្ចការឲ្យបានសម្រេចអូមែនទេពួកខ្ញុំនឹងធ្វើឲ្យបានសម្រេចតោះលោកត្រូវការទិញមួយមួយនេះទេមួយសន្លឹកមួយយន់អ្នកស្រីទិញកំនូនេះមួយសិនទៅលោកសុំចេញមើលមួយសន្លឹកតែមួយយន់ទេលោកសុំចេញមើលទៅលោកសុំចេញមើលលោកសុំចេញទិញមួយណាលោកសុំចេញទិញមួយសន្លឹកទៅតែមួយយន់ទេលោកអើសុំចេញសុំចេញទិញមួយតែមួយមួយយន់ទេណាសុំចេញអស់សំចេញមើលសំចេញមើលលោកសំចេញមើលមើលទិញមួយស្លឹកទៅលក់មួយថ្ងៃបានតែប្រាក់ប៉ុណ្្នឹងទីមិនដេកទេខ្ញុំនឹងនាំអពររបស់យើងពាវនាងឲ្យពួកគេជួយទិញថែមទៀតណាយ៉ាងគាត់តែយើងអស់សំចេញទិញសំចេញទិញមើលកំនូនេះស្អាតណាស់សំចេញមើលសំមើលអស់សំទិញមើលស្អាតណាស់សំចេញទិញសំចេញទិញមួយស្លឹកទៅសំចេញអស់សំចេញលោកត្រូវការតែមើលទេសំចេញសំចេញសំចេញលោកលោកត្រកាចេញនឹងសំចេញអាសំចេញសំចេញទេអាជួយអបថាមដល់ពូតាស៊ូសំចេញទេអាសំចេញសំចេញណាណាណាអេឡោកជួយទិញមកស្លឹកតែកំនួននេះយកទៅតាំងនៅក្នុងផ្ទះស្អាតណាស់ណាម្យ៉ាងទៀតនេះយើងអាចប្រមូលប្រាក់នេះយកទៅជួយដល់កងទ័ពនៅខាងមុខទៀតផងដូចជាបានជួយជាតិនេះគឺនាងមែនទេអូបែរនេះមែនអូពិសាណាខ្ញុំទិញមួយខ្ញុំទិញមួយអរគុណហើយមកខ្ញុំទិញខ្ញុំទិញមួយដែរខ្ញុំទិញមួយដែរខ្ញុំទិញដែរមកមកមកអចារ្យមកពួកយើងទិញទិញណាមួយខ្ញុំទិញមួយដែរទិញមួយដែរខ្ញុំទិញមួយដែរខ្ញុំទិញមួយដែរខ្ញុំទិញមួយទិញមួយពេកសានខ្ញុំទិញមួយអរគុណអរគុណខ្ញុំទិញមួយខ្ញុំទិញមួយទិញមួយទិញអរគុណសុំច្រើនអរគុណអណ្ណណ្ណអរគុណស្អាតមែនទេអចារ្យមែនស្អាតហើយអូសុំតោះទីនេះអស់បាត់ទៅហើយសុំជើញទៅទិញកន្លែងផ្សេងទៅអឺត្រូវការទិញរបស់នាងនឹងនំហ្នឹងទិញមួយនាងគឺខុសពីទិញមួយអ្នកដតីមែនហើយមែនហើយមែនហើយឲ្យខ្ញុំទិញពីនាងដល់ដល់ដៃហ្នឹងខ្ញុំត្រូវការទិញពីសិលឹកទៀតណាបងវិនសិនខ្ញុំមានមជ្ឈបាយមួយលោកបានច្រើនណាស់ហើយបានប្រាក់ច្រើនទៀតធ្វើយ៉ាងម៉េចទៅបងចាំតែរាប់ប្រាក់ទៅម៉ែម៉ែម៉ែលើកមកខាងនេះមកលើកខាងមុខមកមកមកជួយគ្នាជួយគ្នាមកមកមកអមកមកជួយពេលនេះផងទៅអាសុំជិញមើលសុំជិញមើលកំនូនេះស្អាតណាសុំជិញសុំជិញដាក់កាត់ទៅដាក់កាត់ទៅស្អាតណាកំនូនស្អាតណាអឺខ្ញុំទៅទិញខាងនោះទៀតហើយអឺអ៊ីសុំជិញមើលសុំជិញមើលកំនូនស្អាតណាសុំជិញអាសុំមើលសុំមើលកំនូនស្អាតណាអាដាក់កាត់ទៅសុំជិញមើលសុំជិញមើលកំនូនស្រីស្អាតនេះគឺខ្ញុំក្នុងមួយស្លឹកគឺ5យន់ហេមិនបាញ់មិញលក់មួយស្លឹកមួយយន់តាអាសំខាន់គឺទិញពីអ្នកណាទេបើទិញពីដៃខ្ញុំគឺមួយសន្លឹក5យន់
នៅខ្ញុំជូន50លោកលោកត្រូវការទិញ10សន្លឹកតែមួយសន្លឹកទេប៉ុន្តែខ្ញុំមានសំណុំពរមួយខ្ញុំខកគ្នាដើម្បីតស៊ូណាអឺមិនហ្នឹងហ៎មិនហ៊ានទេហើយនាងហាមាត់ឡើងថាតស៊ូដើម្បីចិត្តគ្រាន់តែមួយក៏មិនបានដែរហីមែនទេមែននេះក៏គេដឹងហីគេដឹងហើយមែនណាគេដឹងមកសុំមានតបងខាតអីសុំឲ្យមួយតាបានទេហ្នឹង50តិចពេកហើយបាន100យល់ព្រមភ្លាមពិតមែនហីមើលចុះប្រាក់នៅទីនេះហើយអឺណែគេឲ្យមួយមកឲ្យមួយចាស់មែនណែណែណែអញគឺជន់ពីប្រាស់មែនហ្មងប្រាស់មែនអត់ប្រាំមែនអាចង្កាយយោបន្លំហ៎បន្លំហ៎ឡើងមកបាយអត់ប្រាំយោចង្កាយយោណែបាយភួយណែភួយណែភួយភួយបាយធ្វើស្អីហ្នឹងធៀមអាចង្កាយយោធ្វើស្អីណែស្អីលេងណៃកំរត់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 ណែស្គៀមណែស្គៀមកំរត់ធ្វើអីហ្នឹងបានហើយបានហើយចាំកំរត់កំរត់ណែស្គៀមណែស្គៀមណែស្គៀមចង្កាយយោណែស្គៀមកំរត់មានត្រូវរបស់អីអត់អីទេអាយ៉ាបងត្រូវរបស់ហើយតើឈឺទេហ្នឹងអាយ៉ាឈឺទេអត់អីទេជឿហើយអេណាប្រាអើយបានខូចអស់លីងហើយហ្នឹងហើយខូចអស់លីងប្រាក់ឧបត្ថម្ភតាណាអស់ហើយ100យន់គ្មានសល់ទេបាត់អស់ហើយមកពីនាងរឿងនេះគឺមកពីនាងធ្វើឲ្យបងប្អូនរវល់អត់បានការយើងតស៊ូខ្លាចទៅជាអត់ប្រយោជន៍តើឲ្យយើងជម្រាបថ្នាក់លើយ៉ាងណាទៅមានតាក់តងអីនឹងខ្ញុំនាងជាសម័យខ្លួនក្នុងគំនូមែនទីនាងស្ទើរតោះឡើងលើមេឃទៅហើយនាងចង់បានមុខមាត់មិនក៏នាងមិនទៅធ្វើជាតារាភាពយន្តទេអ្នកណាត្រូវការនាងមករំខានយើងវ៉ាំងជាណាំកំជ្រុលពេកយើងធ្វើយ៉ាងនេះក៏ចង់រែងអង្គាសប្រាក់ឲ្យបងប្អូនដែរបាន100មែនទេខ្ញុំសងវិញយ៉ាស៊ីយ៉ាស៊ីអើមកបងសុំជុំអីនេះគ្រូបងយ៉ាស៊ីយ៉ាស៊ីឈប់សិនរឿងអីគាត់ថាឲ្យខ្ញុំចង់បានមុខមាត់ចេញមកស្មានតែខ្ញុំចង់ឲ្យគេសម្លោះសម្លឹងមើលខ្ញុំយ៉ាងនេះខ្ញុំធ្វើយ៉ាងនេះក៏ព្រោះតែចង់ជួយឲ្យបងប្អូនយើងឧបត្ថម្ភនឹងបានប្រាក់ច្រើនដើម្បីឲ្យបងប្អូននៅកងទ័ពខាងមុខខ្ញុំធ្វើໄວក៏ព្រោះតែជួយបងដែរហ្នឹងណាគ្មាននរណាប៉ះសិននឹងបំណងល្អរបស់នាងទេប៉ុន្តែនាងមិនចេះលៃលោកខាងនេះធ្ងន់ស្រាលធ្វើឲ្យខូចការធំហ្នឹងខ្ញុំធ្វើយ៉ាងណាតដឹងថាមានជនពាលមកច្រើនយ៉ាងនេះនាងធ្វើយ៉ាងនេះជ្រុលពេកហើយបានមិនចិត្តទេជូនពៀតនោះគ្មានឱកាសមកបំផាញ់ទេអ្នកដតីថាឲ្យខ្ញុំក៏ហិតទៅសំបីតបងក៏ថាខ្ញុំដែរបានបងទៅប្រាប់វ៉ាន់ជាណានទៅប្រាក់ខ្ញុំនឹងសងគេវិញប្រាក់ប៉ុណ្ណឹងខ្ញុំមិនខ្វះទេគ្រាន់តែប្រាក់100យន់មែនទេបានប្រយោជន៍អីទៅគ្រាន់តែសំដែងលខោនគ្រាន់តែសក់ទឹកភ្នែកមិនយើងមិនឲ្យនាងថាគ្រូវ៉ាន់យ៉ាងនេះទេនាងមានប្រវត្តិជាកូនអ្នកមាននាងស្មានតែនាងគឺដូចជាអ្នកមានហើយតែមែនអីទេនឹងមានតែនាងទេមែនទេអពុកម្ដាយរបស់អ្នកគ្រូវ៉ាន់តាំងការពុតគឺជាឈ្មោះអ្នកមាននៅតំបន់ហានពេញគឺព្រោះតែជួយឧបត្ថម្ភដល់កងទ័ពតស៊ូត្រូវពួកបរទេសតាមចាប់ខ្លួនម្ល៉េះហើយក៏ភៀសខ្លួនទៅប្រទេសរុស្ស៊ីនាងស្មានតែគាត់យំព្រោះអាស្រ័យប្រាស់ប៉ុណ្ណឹងឯងគាត់យំគឺស្ដាយប្រជាជនទាំងឡាយនិងទឹកចិត្តតស៊ូរបស់និស្សិតគឺនាងធ្វើឲ្យខូចទាំងស្រុងនាងមានដឹងទេនាងយកស្អីមកសងនាងធ្វើការងារអីនាងមានប្រាក់ចំណូលអីសូមមិនតែខ្លួនឯងក៏ពឹងសួរអ៊ីងចាំដែរនាងយកស្អីមកសងឲ្យតែនាងក៏មកកោរឿងឲ្យសួរអ៊ីងពិបាកចិត្តនឹងវាល្អណាស់ទៅហើយណាដឹងដែរទេបានហើយឡើងសូអ៊ីងសូអ៊ីងសូអ៊ីងស្អីក៏សូអ៊ីងដែរខ្ញុំធ្វើច្រើនយ៉ាងនេះដើម្បីបងបងអត់ឃើញទេលីវិនស៊ីនបងចិត្តអាក្រក់ពេកហើយយ៉ាស៊ីនអ
នេះមានកាំងងាយនេះមានចំណោទទេសូមតែខ្លួនឯងក៏ទៅពឹងសួរអីចាំដែរនេះប្រាក់ខ្ញុំមកតានាងយកស្អីមកសងរឿងថ្ងៃនេះជាកំហុសរបស់ខ្ញុំខ្ញុំត្រូវទទួលខុសត្រូវប្រាក់ដែលបានបង់ទៅនោះខ្ញុំជាអ្នកសងខ្ញុំនឹងធ្វើលិខិតសារភាពកំហុសរបស់ខ្ញុំត្រកូលីលោកបានន័យថាម៉េចថ្ងៃនេះគឺមកពិសេសយកសៀតទេដែលមករំខានការងាររបស់យើងរឿងអីលោកទទួលខុសត្រូវធានានៅការបង់ខាតទាំងនេះលុះត្រាតែលោកថាក្នុងចិត្តលោកជាបព្វពួករបស់នាងជាមនុស្សក្រៅក្រមសម្ដែងរបស់យើងសៀតយ៉ាងសៀងគឺធ្វើអ្វីគឺមិនចេះគិតតែគេគឺមិនមិនជាអ្នកប្រឆាំងយើងទេរឿងអ្វីត្រូវបែងចែកនោះរំខានការងារគឺជាការរំខានរំខានការងារបានន័យថាប្រឆាំងនឹងពួកយើងខ្ញុំមិនអាចគភិមនឹងអ្នកគ្រូនិយាយយ៉ាងនេះទេនិយាយអញ្ចឹងជ្រុលញុំតិចហើយធ្វើអ្វីក៏ដោយគឺត្រូវតែមើលមូលហេតុសៀតយ៉ាងសៀងគឺមានគំនិតចង់ជួយពួកយើងបើសិនចង់ដេញនាងកំហុសនោះគឺជាកំហុសរបស់ខ្ញុំនាងជាប្អូនស្រីខ្ញុំកំហុសរបស់នាងខ្ញុំជាអ្នកទទួលសៀយកសៀមករំខានការងារយើងម្ដងហើយម្ដងទៀតឬមួយក៏លោកទទួលខុសត្រូវទាំងស្រុងខ្ញុំទទួលបានលោកជាអ្នកនិយាយខ្លួនឯងចាប់ពីពេលនេះទៅខ្ញុំសូមប្រកាសបញ្ឈប់ការងារលោកគ្រូលីជាអនុប្រធានក្រុមត្រូវពិចារណាកំហុសឡើងវិញមិនក៏អញ្ចឹងនោះបានខ្ញុំសូមរសារយោបល់របស់ខ្ញុំបញ្ឈប់ការងាររបស់ខ្ញុំក្នុងនាមជាប្រធានក្រុមចុះលោកគ្រូលីអានេះមើលចុះថ្ងៃនេះលោកអត់បានផ្សាយទេអត់គុណខ្ញុំមិនគ្រានទេការពិនអ្នកគ្រូវាងបញ្ឈប់ការងាររបស់លោកគាត់មិនយល់ពីលោកអន្តិសោះហើយនេះគឺពិតជាបញ្ហារបស់ខ្ញុំខ្ញុំត្រូវតែពិចារណាកំហុសមិនបានទេខ្ញុំលើយមិនថាអ្នកគ្រូវាងម្ដងត្រជាក់ម្ដងក្ដៅជាក់ស្ដែងគឺគាត់ចេះតែខឹងពីព្រោះថាគាត់ស្រឡាញ់លោកតែប៉ុណ្ណោះទេវាងកងក៏និយាយប្រាស់ណាខ្ញុំនិងអ្នកគ្រូវាងគឺធ្វើការយូរឆ្នាំហើយជាមិត្តល្អនឹងគ្នាគ្រាន់តែប៉ុណ្ណឹងទេនេះគេហៅថាការជ្រុំមានចិត្តតែទឹកហូរគ្មានមេត្តាម្ដាយខ្ញុំនិយាយថាមានបរិសម្យ៉ាងកើតមកស្រីតាមស្រឡាញ់តែម្ដងខ្ញុំគិតថាលោកគឺជាមនុស្សយ៉ាងអបបានខ្ញុំនិយាយលោកគ្រូលីខ្ញុំនិយាយការងារវិញខ្ញុំចង់និយាយជាមួយលោកយូរថ្ងៃមកហើយឬស្អីគេពួកយើងចេះតែច្រៀងនឹងសម្ដែងយ៉ាងនេះឬមួយស្រ័យជាយខុសចែកខិតតបានប៉ុណ្្នឹងមានន័យអ្វីទៅខ្ញុំយល់ថាកូនប្រុសតស៊ូត្រូវតែទៅសមរភូមិអាចចាំបម្រើតបបាទធ្វើគឺធ្វើតបខ្ញុំចង់ទៅសាលាយោធាអាចគិតដូចខ្ញុំចឹងណាខ្ញុំក៏ចង់ទៅសាលាយោធានៅអណានជីងដែរខ្ញុំសម្ដែងចិត្តមិនរួចគឺព្រោះតែក្រុមសម្ដែងនេះតែយល់ទេមែនហើយពួកយើងទៅជាមួយគ្នាបងប្អូនយើងក៏ទៅជាមួយគ្នាដែរក្រុមសម្ដែងនៅសល់តែនារីតែប៉ុណ្ណោះទេតើមែនទេនេះហើយគឺជារឿងដែលខ្ញុំបារម្ភនឹងអញមើលអញបានធ្វើអីខ្លះអញមិនចេះអៀនខ្មាស់ទេខ្ញ
ខ្ញុំតស៊ូដើម្បីជាតិអ្នកណាខ្ញុំសើចខ្ញុំអ្នកនោះជាជនក្បត់ជាតិទោះជាស្នេហាជាតិក៏មិនត្រូវបណ្តោយឲ្យគេអោបយ៉ាងនេះដែរអញ្ចឹងតើយ៉ាងម៉េចតារាស្រីទាំងនោះលក់ខោអាវដំណេកបានបងនិយាយមិនឆ្នះអញទីបងសួរអញមួយម៉ាត់ទៀតអញធ្វើយ៉ាងនេះមានប៉ះពាល់ដល់ក្រុមសម្ដែងវិនសៀនទីអត់មានទេប៉ិតចុះអត់មានមែនទេខ្ញុំថាអត់គឺអត់ហើយអ្នកកសាថ្ងៃនេះថតរូបខ្ញុំអាក្រក់មើលខ្លាំងណាស់ជាតុងហាត់អីបានជាបងស្រីសយម្លេះនៅសោកសោកចំពាក់បំណុល100យន់តើឲ្យបងទៅរកប្រាក់ឯណាមកទេហេសៀងខៃពោពេញទៅដោយមានប្រាក់ហាត់អីបានជាយើងរកច្រកដោះស្រាយប្រាក់100មិនបានអញ្ចឹងណោះតាមែនទេសាច់សាច់សាច់ដឹងតែពីសាច់ទេមិនអាចជួយអីបងបានសោះអើយព្រះអើយតម្លាក់កបបឲ្យខ្ញុំធ្វើឲ្យខ្ញុំសន្លប់ភ្លាមទៅបើមិនអញ្ចឹងទេធ្វើឲ្យយើងទាំងពីរនេះសន្លប់ក៏បានដែរអេមកទៅមើលសិនអើសួស្ដីនេះគឺសៀជាសៀមែនទេមែនហើយធ្វើជាស្រីរំយល់ច្រឡំហើយយល់ច្រឡំហើយមិនមែនស្រីរំទេការពិតពីនេះគឺខុសពីគ្នាឆ្ងាយណាស់ស្រីរំគឺរំដើម្បីលុយប៉ុន្តែនាងរំគឺដើម្បីឧបត្ថម្ភជាក់ស្ដែងនាងគឺជានារីដែលជួយជាតិនារីជួយជាតិមែនហើយរាងកសាររបស់យើងគឺជារាងកសារលេខ1នៅក្រុងសៀងហៃភ្នាដែលចេញចូលមានមុខមានមាត់នេះគឺទៅមើលបើភ្នាទាំងអស់ចូលក្នុងរាងកសារយើងឲ្យពួកគាត់ជួយឧបត្ថម្ភប្រាក់សម្ភារៈដើម្បីជួយជាតិនេះគឺជារឿងយ៉ាងមានកិត្តិយសណាម្យ៉ាងទៀតនេះជាកិត្តិយសរបស់ជនជាតិចិនម្នាក់ទេមនុស្សស្មានថាលោកស្រឡាញ់ជាតិណាស់ណោះមែនហើយខ្ញុំក៏ជាជនជាតិចិនដែរអញ្ចឹងតើលោកមករកខ្ញុំធ្វើអីទៅលោកគួរតែទៅរកតារាល្បីល្បីកាន់តែមានឥទ្ធិពលខ្លាំងទៅទៀតនាងសៀនេះមើលសារខ្លួនឯងពេកហើយឥឡូវនេះនាងពិតជាមានឥទ្ធិពលខ្លាំងហើយមានគេថានាងគឺជាស្ត្រីក្នុងគំនូលក់ដាច់បំផុតមើលចូលនាងសុកចិត្តឲ្យគេអោបដើម្បីទទួលប្រាក់ឧបត្ថម្ភជួយជាតិពិតជាគួររំភើបមិនមែនមនុស្សស្រីអាចធ្វើបានទេជាការពិតអ្នកដែលបង្ករឿងមានគំនិតអាក្រក់បានជាធ្វើឲ្យមានបញ្ហាវាយតប់គ្នាកើតឡើងនេះមិនបាច់បារម្ភទេក្នុងរាងកសារយើងដាច់ខាត់គ្មានរឿងនេះកើតឡើងឡើយនៅក្នុងរាងកសារសុទ្ធតែជាមនុស្សមានមុខមានមាត់ជាមនុស្សឋានៈជាន់ខ្ពស់លោកចង់ធ្វើយ៉ាងម៉េចខ្ញុំចង់អញ្ជើញអ្នកនាងនឹងទៅប្រចាំការក្នុងរាងកសាល2ថ្ងៃហើយខ្ញុំប្រាថ្នាជានារីជួយជាតិអញ្ជើញលោកតកែទាំងអស់មករាងកសាលអ្នកដែលអញ្ជើញអ្នកនាងរួមក្នុងម្នាក់ចំណាយ10យន់ជាការពិតណាស់1យន់ក៏ខ្ញុំមិនយកដែរឧបត្ថម្ភឲ្យតកងតបនៅភូមិភាគខាងជើងតែម្ដងណាប្រាក់យន់ធំឥឡូវនេះគេឈប់អាចចាយឲ្យតាមមែនទេមនុស្សថ្នាក់ជាន់លើគេចូលចិត្តប្រើប្រាក់យន់ធំប្រាក់យន្តធំ10តិចពេកហើយពួកគេមានប្រាក់ច្រើនឲ្យពួកគេឧបត្ថម្ភឲ្យច្រើនទៅ12ប្រាក់យន្តធំយ៉ាងម៉េចដែរលោកយក10ខ្ញុំយក2ខ្ញុំធ្វើឧបត្ថម្ភឲ្យក្រុមសម្ដែងទៀតThank you.
សួស្តីលោកនាយកអ៊ូខានជួបគ្នាយោហើយស្វាគមន៍នៅលោកអញ្ជើញមកទីនេះបាទអាមិនដេកទេមិនដេកទេឧបត្ថម្ភប្រាជ្ញជួយជាតិគឺជាទូនាទីរបស់ពួកយើងអូសុំទោសណាខាងនោះទើបតែមកដល់ខ្ញុំទៅទទួលភ្ញៀវសិនហើយសូមអញ្ជើញសบายចូលសូមអញ្ជើញសូមអញ្ជើញអាយ៉ាសួស្តីលោកថកែអញ្ជើញមកដល់សូមអបអរសាទរសូមអរគុណលោកហើយអរគុណហើយសូមអញ្ជើញអង្គុយណាខ្ញុំទុកកន្លែងមួយឲ្យលោករួចទៅហើយអង្គុយស្អីខ្ញុំប្រញាប់ទៅមើលនារីស្នេហាជាតិសិនណាហេឈប់សិនឈប់សិនធ្វើយ៉ាងនេះមិនសមទេតែទៀតនារីស្នេហាជាតិនឹងបង្ហាញខ្លួនដើម្បីឲ្យអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលមិនខានទេនារីសង្គ្រោះជាតិណាគេនឹងអត់ដឹងដែរក្នុងសម័យនេះមួយណាក៏អាចយកមកធ្វើជាអ្នកសង្គ្រោះជាតិបានដែរណោះតើមើលមើលបានពួកគេថាគឺនារីតកូលសៀមម្នាក់ឈ្មោះថាស្អីសៀតទេមិនដឹងដែរសៀយ៉ាសៀហេឯលោកចូលបានទេថាចេះលឺសូថាឧបត្ថម្ភប្រាក់ជួយជាតិលោកតកែទាំងអស់ចូលរួមយ៉ាងសកម្មហើយក្នុងហាងយើងប្រមាណថ្ងៃនេះលក់ដាច់ភ្លាមហ្មងអានឹងជាយ៉ាងម៉េចទេចិត្តខ្ញុំដូចជានៅមិនស្ងប់តតសោះព្រឺខ្លាំងណាស់អើអ្នកនាងសៀកំភៃបន្តិចទៀតខ្ញុំណែនាំឲ្យពួកគេស្គាល់ធ្វើតាមអ្វីដែលខ្ញុំប្រាប់ទៅគឺថាកំរំអីណាអ្នកធ្លាប់ជួបមនុស្សក៏ច្រើនដែរណែលោកចូលទៅម៉ានេះចូលទៅម៉ានេះថាចេញថាចេញថាចេញចូលទៅម៉ានេះថាចេញលោកចូលម៉ានេះសិនចេញប៉ែសៀយ៉ាសៀពិតជានាងមែននាងដឹងថានាងកំពុងធ្វើអីទេការងារស្នេហាជាតិមានអ្វីមានន័យជាងនេះទៀតនោះបានហើយបានហើយខ្ញុំនិយាយទៀតទៅតែជួយខ្ញុំភ្លាមលោកគេស្អីរឿងអីតែគាត់ខ្ញុំខ្ញុំជាមិត្តបងស្រីរបស់នាងណាតែជាមួយយើងភ្លាមទៅនាងដឹងទេនេះគឺជារាងកសាគ្មានមួយណាល្អទេលោកក៏ជិះបលីយូពេកទៅដឹងមើលអ្នកណាក៏អាក្រក់ដែរលោកមិនខុសពីបងសេះខ្ញុំទេភ្ញាក់ផ្អើលអីហ្នឹងលោកបលីលោកមិនអាចនិយាយចឹងបានទេពួកយើងសុទ្ធតែជាអ្នករកស៊ីត្រឹមត្រូវហើយក៏ជាអ្នកស្នេហាជាតិដែរមិនក៏ថាមិនមែនជាមនុស្សល្អទៅវិញជន់ស្នេហាជាតិអីរូបរាងរបស់ឯងមានត្រង់ណាស្នេហាជាតិគេឲ្យខ្ញុំស្រាវជ្រាវរឿងរបស់លោកខ្លាចខ្ញុំស្រាវជ្រាវមែនទេមុខមាត់ដូចជាលោកអញ្ចឹងជន់ពីលទេលោកគឺជន់ពីលលោកទៅវិញទៅលោកតាណាតែតែក៏មករវល់ខ្ញុំបានហើយនាងមិនទៅមែនទេខ្ញុំទៅហៅបងស្រីរបស់នាងមកហ៊ាននេះបើហ៊ានប្រាប់បងស្រីខ្ញុំប្រយ័ត្នខ្ញុំមិនសុខចិត្តហឺបាននាងមិនសុខចិត្តមែនទេបើទោះជានាងជេរខ្ញុំយ៉ាងណាក៏ដោយហៅបងស្រីនាងមកដែរតែតែតែអាចឆាប់ឡើងទៅទៅប្រាប់គាត់ទៅរឿងអីខ្ញុំត្រូវខ្លាចគាត់នោះខ្ញុំចំពោះស្អីគាត់នាងសៀកុំខឹងអីគេគ្រាន់តែជាមេក្រុមប៉ូលីសប៉ុណ្ណោះទេថ្នាក់លើរបស់គេជាមិត្តល្អរបស់ខ្ញុំណាកុំខឹងអីកុំខឹងអីបានហើយបានហើយសុវិញវ៉ាន់ស៊ីនពួកគេថានាងទៅធ្វើការសភាគឺជារឿងចកសៀមែនទីខ្ញុំមើលកសាសរួចហើយឆ្លោះគ្នាវាយគ្នាតាមផ្លូវមែនទីពិតមែនទេថ្ងៃនោះខ្ញុំស្រីគេក៏មិនតិចដែរម្ល៉េះហើយខ្ញុំចង់ហៅនាងមកនិយាយជាមួយនឹងគេមិនដឹងគេបាត់ខឹងហើយណាស់ទេប៉ុន្មានថ្ងៃនេះខ្ញុំរវល់ចិត្តតែថែមម៉ោងពេលជប់ឡើងទៅវិញឃើញចកសៀដូចជាមិនសូវខឹងទីផ្ទុយទៅវិញគេសប្បាយចិត្តណាស់សប្បាយចិត្តធ្វើយ៉ាងនេះពិតជាគួរឲ្យបារម្ភមែននៅនាងហានខ្ញុំកំពុងតែតាមរកនាងមាញ់នេះលោកប៉ូលីសសុនជីងប៉ែទូរស័ព្ទថាឲ្យអ្នកនាងនឹងទៅរៀងកសាជាបន្ទាន់ថាប្អូនស្រីនាងដូចជាមានរឿងអីកាត់ឡើងនៅទីនោះអរគុណហើយតាយើងបានភ្ញៀវរៀបចំរួចហើយពេលណាយើងចាប់ដើម
ឲ្យពួកគេរងចាំទៅមកឆ្ងាញ់មិនខ្លាចយូរពេលទេអ្នកនាងសៀរៀបចំបានយ៉ាងណាហើយកំពុងតែតែងខ្លួនលោកតកែហើយពួកយើងគឺពិតជាឧបត្ថម្ភឯងលោកសតេមែនឧបត្ថម្ភស្អីទៅអ្ហ៎អ្វីដែលយើងប្រាប់ឯងឯងរៀបចំហើយឬនៅនឹងមិនអីទេអ្នកនាងសៀនាងគឺប្រកាសទៅធ្វើតាមអ្វីដែលពួកយើងរៀបចំនៅក្នុងរង្កសាររបស់យើងរយៈពេលយូរអង្វែងហើយអុយអ្នកនាងសៀនាងពិតជាស្អាតដូចផ្កាម្ទងអញ្ចឹងណអ្នកនាងសៀអ្នកនាងអ្នកនាងដល់ពេលផ្លាស់ខោអាវហើយភៀវកំពុងទៅផ្ទះដៃរងចាំអ្នកនាងទៅហើយណបានហើយបន្តផ្លាស់ខោអាវនៅណានាំអ្នកនាងសៀទៅផ្លាស់ខោអាវទៅបាទសំជើញអ្នកនាងសៀនេះគឺជាការដែលលោកតកែត្រៀមទុកឲ្យអ្នកនាងណាខ្ញុំដឹងហើយឯងមិនចាំអីទៀតជាយ៉ាងនេះទៅហើយខ្ញុំត្រូវតែជំនះបងស្រីបងស្រីបងជេក៏ជេទៅព្រោះថាខ្ញុំអមរាការងារជាតិជួយជាតិការពារជាតិហើយតែរូបថតនៅក្នុងដៃយើងយើងមិនជាថានាងរតនាទេបាទបាទយើងឲ្យគេខ្លាចទៅជាស្រីល្បីឈ្មោះសម្រាប់យើងតែម្ដងស៊ុយមកនេះមកនេះហេបាយថ្មីណ៎ណ៎ហេគឺពលីឯងទៀតហើយយើងបានទូរស័ព្ទឲ្យទៅលោកនីរបស់ឯងគេនឹងឲ្យដំណឹងទៅឯងហើយបានហើយកុំជិះច្រើនពេកថាទៅយ៉ាសៀយ៉ាសៀយ៉ាសៀជិះយ៉ាសៀជិះមកថាយ៉ាសៀជិះយ៉ាសៀយ៉ាសៀជិះមកយ៉ាសៀយ៉ាសៀរូបយ៉ាងផងអញមិនចង់រត់ហើយទេអញណៃអញណៃអញមិនចង់រត់ទេអញនួយថត់យើងអញម៉ាស៊ីនថត់មកយើងអូយតើចង់រត់ហើយមែនទេអាមនុស្សចង្រៃជាយ៉ាសៀជាយ៉ាសៀអាយថុយថុយថុយអ្នកនេះជាមនុស្សពេញវ័យពួកយើងមានការសន្យាគ្នាយើងមានច្បាប់ការពារច្បាប់ស្អីទៅ
អាយមានអីទេអាយកំពុងតែបង្ខំមនុស្សស្រីហើយណាជួយផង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 មនុស្សចង្រៃជួយផងជួយផងជួយផងចាស់ស៊ីណែចាស់ស៊ីមានអីទេស៊ីមានអីណាស៊ីអីមនុស្សចង្រៃនេះលួចថតខ្ញុំផ្លាស់ខោអាវបងសម្លាប់វាចោលទៅសម្លាប់ទៅណែណែលោកគ្រូលីអានេះយកមិនសិតថតទៅអាចកាយយកឥឡូវនេះឯងដឹងថាឯងមានទោសយ៉ាងណាហើយឯងជន់ពីលតើពពលីជាមួយយើងខ្ញុំអត់ដឹងទេលោកតកែជួលខ្ញុំឲ្យខ្ញុំធ្វើអញ្ចឹងណាអ្នកណាឲ្យឯងធ្វើយ៉ាងនេះយើងអត់ដឹងទេបានអាឡិតទៅដល់ពពលីកំភ្លេចអ្វីដែលឯងនិយាយមិញណាឯងមិនរួចខ្លួនទេអើបានហើយចាំត្រៀមខ្លួនទៅអូយអូយណែបានហើយយកទៀតឯងកុហកយើងយ៉ាងនេះទេបានហើយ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 មនុស្សចម្លែកស្លាប់ទៅខ្ញុំថាខ្ញុំអត់កំហុសគឺអត់កំហុសខ្ញុំពឹងលទ្ធភាពខ្លួនឯងទៅរកប្រាក់សងជាណានអញ្ចឹងឯងវិសទៅចាញ់បោកគេទៅហើយដឹងទីតបបែជាបងមិនមកក៏ខ្ញុំជួយខ្លួនឯងបានដែរអ្នកថតរូបស្គមដូចកូនមន់ធ្វើយ៉ាងមិនឆ្នាក់ឯងស្មានតែឯងធ្វើយ៉ាងនេះគេខ្លាចឯងហ៎ឯងមានឃើញទេនោះហើយគឺជាជនពីរស្លៀកពាក់ស្អាតបាត់ត្រឹមត្រូវរណ្ដៅរបស់គេបានជិះស្រាប់ស្រាប់រងចាំតែឯងលោតចូលទៅទីតោះខ្ញុំនិយាយជាមួយនាងណាតាំងពីតូចមកគេតែងតែអញ្ចឹងចង់ឈ្នះណាតាំចូលទីបើទោះជាថាខ្លួនឯងខំក៏គេមិនសារភាពដែរបានអ្នកតាំងពីនិយាយគ្នាចឹងចិត្តតាំងមកតាមបងមកស្អប់ណាស់បងសំឡឹងមើលខ្ញុំធ្វើអីហ្នឹងខ្ញុំខ្មាស់ណាស់ខ្ញុំចង់មើលនេះបានច្បាស់តើនាងគឺជាសត្វខ្លាឬមួយក៏ជាសត្វកដុលហឹមបានហើយខ្ញុំគឺជាសត្វកដុលខ្ញុំសារភាពតែខ្ញុំសារភាពតែជាមួយបងទេណាឯនេះមករឿងជាងដាច់ទៅទៀតពួកយើងនិយាយគ្នាទៅណាឯដឹងណាស់ទីនេះគឺជារឿងធំធ្វើឲ្យត្រូវចេះភាសាជាមួយគ្រូសាសិនជាមួយអ្នកណាជាមួយហាន់សូអ៊ីងហីមកខ្ញុំប្រាប់គាត់ថាខ្ញុំទៅរំជាមួយគេដើម្បីយកប្រាក់តាគាត់ព្រមទេនេះគឺមកពីចិត្តនឹងចង់ចោលពេញបានបើទោះជានេះមិនព្រមប្រាប់សួរអីតើប្រាំយើងមួយម៉ាត់បានដាច់ទេនឹងខ្ញុំក៏ចង់ប្រាប់ដែរប៉ុន្តែប្រហែលថ្ងៃនេះខ្ញុំមិនដឹងថាបងនៅណាទេថ្ងៃអត់ឃើញបងខ្ញុំថ្ងៃចាំតែទូរស័ព្ទរបស់បងមិនទៅណាទេក្រែងថាបងទូរស័ព្ទមករកខ្ញុំហើយខ្ញុំអត់ឃើញសោះខ្ញុំស្មានថាបងយប់ឡើងបានមករកខ្ញុំសូមបិទតែភ្លើងក៏ខ្ញុំមិនបាត់ដែរខ្ញុំខ្លាចបងងឹតប៉ះពីតង្កិចក្បាលមុននឹងមិនមែនអញ្ចឹងទេតែខ្ញុំមិនសប្បាយចិត្តបងប្រកាសជារកវិធីលួងលោមខ្ញុំបានបានចាត់ទុកថាជាកំហុសរបស់បងទៅចុះណាបងសំទោសបានសិនជាអូនចង់ពិភាក្សាមែននោះអូនមករកបងពេលណាក៏បានដែរខ្ញុំមិនហ៊ានទៅរកបងទេក្រុមសម្ដែងម្នាក់ស្អប់ខ្ញុំណាណែប៉ុន្មានថ្ងៃនេះតើបងធ្វើអីនឹងបងចង់កវតចោលដូចបងវិចខ្អាយតាមមែនទេនិយាយទៅប្រះនោះក៏ដោយសារតែនាងដែររាល់ថ្ងៃនេះធ្វើលិខិតសារភាពនឹងណាលោកវ៉ាងធ្វើបាបបងទៀតហើយឯងខ្ញុំបាននិយាយហើយថារឿងទឹកប្រមាណគឺខ្ញុំទទួលខុសត្រូវគ្មាននរណាគេធ្វើបាបបងទេគឺនាងជាប្អូនស្រីបងកំហុសរបស់នាងក៏ជាកំហុសរបស់បងដែរពួកយើងកុំឲ្យពិបាកចិត្តទៀតពួកយើងនាំគ្នាចេញទៅចេញទៅទៅណាវិញអត់ដឹងទេបងទៅណាខ្ញុំទៅទីនោះយើងនាំជាតុងទៅជាមួយគ្នាក្នុងចិត្តខ្ញុំ
ខ្ញុំតែងតែយល់ថាយើងទាំង3នាក់ជាគ្រួសារតែមួយពិតប្រាកដជាមនុស្សគ្រួសារតែមួយកុំស្មានថាខ្ញុំមាត់អាក្រក់ចរិតឆ្នានេះគឺមកពីខ្ញុំខ្លាចដែរខ្លាចអ្នកដតីមកធ្វើបាបខ្ញុំខ្ញុំចេះតែស្រែកចេះតែឆ្នាខ្ញុំក៏ត្រូវការមនុស្សការពារខ្ញុំដោយការនៅតូចអញ្ចឹងបងតែងតែប្រាប់ខ្ញុំយកស៊ីកុំខ្លាចមានបងនៅទីនេះម៉ោះម៉ោះកុំខ្លាចណាមានបងហើយម៉ោះបានហើយមានបងណាបងម្ដងទៀតមែនបងស្រីខ្ញុំខូចអញពិតជានិយាយហើយម៉ាស់ចិត្តតង់យកស៊ីឆាប់ឡើងឆាប់ឡើងយកស៊ីម៉ានិយាយម្ដងទៀតទៅស៊ុយអូសុំតើនិយាយគ្នាសិនចាស៊ុយកុំយកច្រឡំអីណែតើមានរឿងអីយកច្រឡំតាំងពីទៅដល់ធំក៏អញ្ចឹងដែរព្រមមួយថាអោបគ្នាម្ដងតែប្រាប់គាត់យ៉ាស៊ីជុំនិយាយទៅខ្ញុំអត់មាននិយាយខុសទេការប៉ັດគឺអញ្ចឹងមែនគាត់ស្មានថាគាត់ជាមនុស្សតឹមត្រូវមែនទេគាត់ដឹងតែលួចស្ដាប់ខ្ញុំមិនមែនចង់លួចស្ដាប់ពួកឯងនិយាយទីមិញជាតង់ស្រាប់តែចេះនិយាយតាំងពីចេញពីគ្រួសារសៀមមកនេះជាលើកទី1ហើយដែលគេនិយាយសម្រាប់យើងសំខាន់ណាស់ខ្ញុំប្រាប់ពួកឯងខ្ញុំមិនចាប់អារម្មណ៍អីបន្តិចទីជាតង់អូនចានិយាយហើយហ៎និយាយម្ដងទៀតទៅនិយាយមួយម៉ាត់ឲ្យបងស្រីស្ដាប់ផងបានទេនិយាយមួយម៉ាត់ទៅតាបានទេនិយាយប្រាប់បងមកជាតង់ជាតង់ជាតង់អាយធ្វើយ៉ាងនេះគេភ័យណាស់ដឹងទីគេជាប្អូនប្រុសខ្ញុំខ្ញុំចង់ឲ្យគេល្អ 100% មិនដូចជាមានមនុស្សខ្លះនៅយកប្អូនខ្ញុំមកធ្វើជាលេសទេសៀចកស៊ីអាយយល់តែខ្ញុំឈឺឆ្អាររឿងអាយពេកមែនទីខ្ញុំដឹងហើយអាយតែមានលីវិនសិននៅកណ្ដាលអាយមើលខ្ញុំប្រកាសជាអាក្រក់ណាស់ម្យ៉ាងទៀតចាប់ពីថ្ងៃនេះតទៅអាយចង់ធ្វើអីក៏ធ្វើចុះខ្ញុំលែងរវល់ហើយអេសុយសុយបងទៅណាខ្ញុំមិនឲ្យទៅទេយ៉ាស៊ីជួនកាលណានាងដូចជាកូនក្មេងត្រូវការគេការពារដែរក៏ប៉ុន្តែជួនកាលពេលខ្លះនាងសាហាវខ្លាំងណាស់នាងមិនដឹងខ្លួនទេខ្ញុំទទួលស្គាល់យើងអប់រំនាងមិនបានខ្ញុំគិតថាថ្ងៃក្រោយតែតាំងចិត្តការពារចំពោះខ្លួនឯងតិចជាតង់កុំយំអីកុំយំអីអាយកុំយំបានទេជាតង់កុំយំអីកុំយំបងស្រីក៏ចង់យំដែរកុំយំកុំយំបងស្រីក៏ចង់យំដែរហើយជាតង់កុំយំសុយសុយស្ដាប់ខ្ញុំសិនណាជឿខ្ញុំទៅជឿខ្ញុំទៅបានទេខ្ញុំពិតចាត់ទុកយ៉ាស៊ីដូចប្អូនស្រីទេខ្ញុំនឹងយកស៊ីប្រែប្រួលទៅជាយ៉ាងនេះគឺដោយសារតែរឿងបងគឺមកពីបងទម្លាក់តាំងពីមិនបានខ្ញុំយល់ពីការទម្លាក់តំណងបងនឹងយកស៊ីគឺយ៉ាងណាហើយបើសិនជាខ្ញុំក៏ខ្ញុំដោះស្រាយមិនចេញដែរហេតុនេះវិធីល្អបំផុតនោះគឺ
បងនិងខ្ញុំគឺគ្មានថ្ងៃពាក់ព័ន្ធគ្នាទេពួកយើងដាក់ចិត្តរៀងខ្លួនទេខ្ញុំដាក់ចិត្តនឹងមិនបានទេនៅក្នុងចិត្តរបស់ខ្ញុំគឺពិតជាសំខាន់ណាស់រឿងមនុស្សចេតនានាងគឺមិនអាចហាមឃាត់បានទេខ្ញុំមិនត្រូវការមនុស្សចេតនាទេខ្ញុំក៏មិនចង់និយាយដែរហើយខ្ញុំក៏មិនហ៊ាននិយាយមនុស្សចេតនាសម្រាប់ខ្ញុំនៅឆ្ងាយណាស់ខ្ញុំត្រូវការការងារត្រូវការរកប្រាក់ខ្ញុំត្រូវបង់ថ្លៃផ្ទះនិងហូបបាយជាតុងត្រូវការព្យាបាលជំងឺខ្ញុំគ្មានពេលទៅគិតពីរឿងស្នេហានោះទេខ្ញុំមិនទំនេរទេសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត